សូមព្រះជាម្ចាស់បានបង្កើតដោយព្រះពរគឺស្ដេចនៅលើពិភពលោកទាំងមូលបានទាំងក្តីសុខសាន្តនៅជារឿងរបស់ព្រះអង្គនៅលើផែនដីនេះសូមគុំសម្បគុណព្រះអង្គហើយបានប្រទានអ្វីៗគ្រប់យ៉ាងមកឲ្យជារឿងរបស់ព្រះអង្គនៅលើផែនដីជាបាត់លីភូមិលស្រុកលៀបស្រែចម្ការសមគមប្រជាជនទៅគុំបានចូលនៅលើស្ពានអ្នកយុទ្ធសមគមសមគមបងអ្នកទៅគុំបានឃើញសេចក្តីសុខសាន្តរបស់ជារីរបស់ព្រះអង្គដែលទ្រង់បានប្រទានឲ្យនៅលើផែនដីនេះទូលធំសម្អព្រះអង្គក្នុងនាមព្រះយេស៊ូវអាមែនសូមឲ្យភាពសុខសាន្តនៅក្នុងប្រពោះរបស់ព្រះអង្គបានថិតថេរនៅអកលជានិច្ចសូមឲ្យសេចក្តីស្រឡាញ់របស់ព្រះអង្គបានប្រកបដោយព្រះពរសូមឲ្យរីត្រង់បានមកដល់ផែនដីដូចឋានសួគ៌ដែរសូមឲ្យព្រះហឫទ័យត្រង់បានសម្រេចនៅផែនដីនេះដូចឋានសួគ៌ដែរទូលបង្គំសូមព្រះអង្គប្រទានពរឲ្យពិភពលោកនេះបានប្រកបដោយសេចក្តីសុខសាន្តក្នុងព្រះវររបស់ព្រះម្ចាស់ព្រះយេស៊ូវជាបុត្រព្រះអង្គអាមែន។